យតិការជាទីគោរពមិត្តក្រុមស្របជាទីស្រឡាញ់ដើមលូបានខ្ពស់តើតែមានរឿងល្អមិនខកអ្វីពីវិស័យអប់រំតើតែមានការពង្រឹងអភិបាលកិច្ចវិស័យអប់រំជាមុនសិនតាមរយៈការដោះស្រាយបញ្ហានិងចាក់ខុសវិស័យច្បាស់លាស់ចង់ពន្លឿនការសម្រេចចាក់ខុសវិស័យចង់កសាងបានមូលដ្ឋានមនុស្សត្រូវលើកកម្ពស់និងពង្រឹងគុណភាពអប់រំហើយក្នុងការលើកកម្ពស់គុណភាពអប់រំគឺមានកិច្ចការច្រើនទាមទារអភិបាលកិច្ចវិស័យអប់រំល្អការដឹកនាំប្រព័ន្ធអប់រំប្រកបទៅដោយចក្ខុវិស័យនិងឆន្ទៈពីកម្រិតថ្នាក់ជាតិគុណភាពអប់រំល្អគឺអាស្រ័យទៅនឹងសមត្ថភាពដឹកនាំជាអាទិភាពហើយខ្វះមិនបានឡើយពីតួអង្គគ្រូបង្រៀនដែលជាវិស្វកររចនាដួងព្រលឹងសិស្សគ្រប់រូបឲ្យជាផុតពីរោគអវិជ្ជាហើយជាពិសេសគឺទាមទារនឹងការពង្រឹងគុណវុឌ្ឍិគ្រូនិងដោះស្រាយបញ្ហានានាពីសំណាក់រាជរដ្ឋាភិបាលនិងក្រសួងអប់រំដើម្បីលើកកម្ពស់លទ្ធផលសិក្សាសិស្សហើយក្នុងនាមជាសិស្សានុសិស្សពួកយើងពិតជាត្រូវការការអប់រំប្រកបដោយប្រសិទ្ធភាពដូច្នេះគឺត្រូវការពង្រឹងអភិបាលកិច្ចវិស័យអប់រំពីសំណាក់រាជរដ្ឋាភិបាលដើម្បីឲ្យយើងអាចបញ្ចប់ការសិក្សាដោយជោគជ័យស្របតាមពាក្យស្លោកការអប់រំដើម្បីទាំងអស់គ្នាទាំងអស់គ្នាដើម្បីការអប់រំវ៉ាវនិយាយទៅបកាបកាណែស្ដាប់ហើយមានអារម្មណ៍ព្រឺស្បខ្ញាក់ហ្មងចាហ្នឹងបានគេហៅថាទាំងទឹកដមកាយវិការតិចនិចនៅក្នុងការនិយាយខ្លឹមសារគឺធ្វើឲ្យគេជក់ចិត្តដុតអារម្មណ៍ហើយក៏ដូចជាទទួលបានចិត្តលិភីលេខ1ប្រកបមែនស័កសមខ្លាំងអូនអើយចាអញ្ចឹងថ្ងៃហ្នឹង Betty IU Talk គឺបានអញ្ជើញបេក្ខភាពទាំង5រូបដែលគាត់ទទួលបានចិត្តលិភីលេខ1នៅក្នុងការជជែកដេញដោយុវជនថ្នាក់ជាតិ2024ដើម្បីមកចែករំលែកពាក់ព័ន្ធជាមួយនឹងបទពិសោធន៍ក៏ដូចជាតិចនិចផ្សេងផ្សេងចាអញ្ចឹងមកចង់ដឹងថាពួកគាត់មានបទពិសោធន៍ជួចចាត់អីគេខ្លះចាអាចតាមដានទស្សនាវីដេអូនឹងទាំងអស់គ្នាស្ដីពុកម៉ែបងប្អូនគ្នាឥឡូវគឺយើងដល់វគ្គសម្ភាសជាមួយនឹងបេក្ខភាពទាំង5រូបដែលគាត់បានជាប់ជ័យលេខ2លេខ1នៅក្នុងកម្មវិធី Debate ថ្នាក់ជាតិតែម្ដងអញ្ចឹងមុននឹងយើងចូលដល់វគ្គសម្ភាសគឺយើងមកស្គាល់ពីឈ្មោះក៏ដូចជាគាត់ហ៊ានអតិមានហើយមកពីសាខាមួយណាខ្លះអញ្ចឹងមុនសម្ភាសពួកអូនបងសូមណែនាំខ្លួនមុនណាចាជំរាបសួរពួកអូនបងប្អូនគ្នាចាបងឈ្មោះនីតាគឺជានិស្សិតឆ្នាំទី3នៅសាកលវិទ្យាល័យ Betty អន្តរជាតិចាចាអញ្ចឹងឥឡូវដល់វគ្គអូនមុនហ្មងណាជាសួរបងហើយជាសួរអ្នកទាំងអស់គ្នានេះខ្ញុំព្រៀបណារីហើយពួកយើងទាំង5រូបគឺរៀនថ្នាក់ទី11ហើយសម្រាប់នេះខ្ញុំផ្ទាល់គឺមកពីសាខាទី5ច្បាប់8ជំរាបសួរបងក៏ដូចជាសួស្ដីទៅកាន់អ្នកទាំងអស់គ្នាខ្ញុំឈ្មោះសេនាងមកពីសាលាបេតិអន្តរជាតិទី7សាខាប៉ែលុកសង់ចាជំរាបសួរបងហើយក៏សួស្ដីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះសមីចាន់ម៉ាយ៉ាលីនមកពីសាលាបេតិអន្តរជាតិទី5បាទជំរាបសួរបងសួស្ដីអ្នកទាំងអស់គ្នាខ្ញុំមកឈ្មោះឌឿនទេពរយុទ្ធជាសិស្សនៃសាលាបេតិអន្តរជាតិទី12ផ្សារឌីហុយជំរាបសួរបងក៏ដូចជាជំរាបសួរដល់អ្នកទាំងអស់គ្នាជាទីស្រឡាញ់ខ្ញុំបាទគឺទីមហុងដែលជាសិស្សរៀននៅសាលាបេតិអន្តរជាតិទី5សាខាច្បាប់7អូយឯតើឈ្មោះព្រោះព្រោះឲ្យស្អាតស្អាតសង្ហាសង្ហាទាំងអស់គ្នាតែម្ដងជាមួយនឹងបេក្ខភាពជាប់លេខ1របស់សាលាបេតិចាហើយអូនមានចំណាប់អារម្មណ៍មិនដែរថាពេលដែលយើងជប់ចេញលេខ2លេខ1អញ្ចឹងពេលអូនឯងជប់ហើយភ្លាមហ្នឹងអូនឯងមានអាការៈរបៀបមិនអីមិនអីអញ្ចឹងចំណាប់អារម្មណ៍មិនដែរទៅលើកម្មវិធីទាំងអស់ហ្នឹងចាបងសម្រាប់ខ្ញុំផ្ទាល់ហ្មងគ្រាន់តែលើបងលោកជំទាវស្រុតជាតិគាត់ប្រកាសឈ្មោះសាលាបេតិអន្តរជាតិជប់ចេញលេខ2លេខ1ភ្លាមគឺខ្ញុំលោតកញ្ជ្រោលខ្ញុំយំនៅលើឆាកខ្ញុំអត់ខ្វល់ពីណាគេទាំងអស់ខ្ញុំគិតតែពីយំហើយរបៀបនៅក្នុងចិត្តយើងសុបាយចិត្តយើងអត់លឺហាសឹងតែអត់មានអីយកមកប្រៀបធៀបបានទៅពេលហ្នឹងណាបងអូមែនអ្ហ៎ចាបងចាហើយចាអូនវិញបើសម្រាប់ខ្ញុំវិញ
អារម្មណ៍ដូចជីមិនហោះចឹងហ្មងជីមិនហោះទៀតចាវូចែអាពេលមុនយើងឡើងឆាតហ្នឹងយើងគិតម្នាក់គិតក្នុងចិត្តអីថាបងយើងគេលេខ1លេខ2ហ្នឹងហើយតែអារម្មណ៍ពេលដែលគេប្រកាសបែបនេះគឺថាហក់លោតលើឆាកដូចកែបចឹងហ្មងជឿមើលរូបភាពវាហក់ហក់អូនឯងអាចធ្វើអាចធ្វើម្ដងទៀតបានទេពីរនាក់មួយដូចកែបហើយមួយទៀតលោកកជ្រោចាគឺវាហាប់ហើយគ្នាចាអូខេដល់ឥឡូវដល់វេនអូនលីនម្ដងចាបងខ្ញុំគាត់តែលឺបើធៀបខ្លួនខ្ញុំឡើងម៉ែអើយបើធៀបឆ្នាំអត់ចង់ជឿហ្មងដល់សាររហូតឆ្នាំយកបានលេខ2ដល់ពេលបានលេខ1ចឹងឡើងអត់ចង់ជឿហើយសូម្បីតែពេលប្រកួតហើយហ្នឹងគឺថា50-50ខាងកំពង់ចាមពួកគាត់ក៏ធ្វើល្អយាខ្ញុំសរសើរគាត់ខ្ញុំក៏សរសើរគាត់ហើយខាងយើងក៏ស្មើដៃគ្នាដល់ពេលចង់ទៅវាអូយតែឡើយទៅពេលនិយាយក៏យើងចង់ជឿដែរម៉ែអើយចាអូខេអូយអរគុណច្រើនអូនតោះឥឡូវដល់ពេលអរ៉ាយត់ម្ដងបាទសម្រាប់ខ្ញុំវិញមានអារម្មណ៍សប្បាយចិត្តពេលហ្នឹងក៏បានលោតកញ្ឆោមួយពីរដែរហើយក៏ទៅឲ្យក្រុមទីបំផុតគឺពួកយើងទាំងអស់គ្នាទទួលបានលទ្ធផលដោយបំណងអីដែលយើងធ្លាប់បានគ្រោងទុកពីមុនហ្នឹងនេះបងខ្ញុំអស់ហើយអ្នកទាំងអស់គ្នាបាទបងចំពោះចំណាប់អារម្មណ៍ខ្ញុំផ្ទាល់ខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយចិត្តហើយមុននឹងឈ្នះហ្នឹងពួកខ្ញុំបាននិយាយទៅខ្ញុំបន់ចាស់ទៅម្ចាស់ដីអស់ហើយនៅក្នុងដោយសារតាវាជាថ្ងៃដ៏សំខាន់មួយសម្រាប់របស់ក្រុមរបស់ខ្ញុំផងដែរអញ្ចឹងដែលវាជាឱកាសដ៏ធំអញ្ចឹងពួកខ្ញុំក៏នៅតែខិតខំប្រឹងប្រែងយកវាអាយបានអូយាយតើអ្នកទាំងអស់គ្នាតិចណិចគេរបៀបនៅក្នុងការរំភើបរបស់គេនេះបែបកែបនេះបែបកាច់ជ្រោលហើយបើនេះម៉ែអើយហើយបើនេះធម្មតាអូនេះអោបហូចអោបក្រំចាហើយបើនេះវិញបែបមិនបនព្រះបនដីចាអូខេអញ្ចឹងអូនពួកអូនទាំងអស់គ្នាតំរៀនទី1ទេត្រូវអត់អូខេបន្តទៀតមកតែមកតោះពួកអូនទាំងអស់គ្នាតំរៀនទី11ទេត្រូវអត់ចាបើតើពួកអូនមានសមត្ថភាពនៅក្នុងការយកចិត្តលិភិលេខ1នៅក្នុងកម្មវិធីចិច្ចដេញដោនឹងតែម្ដងអញ្ចឹងបងចង់ដឹងមែនតើហ្មងថាអូនមានតិចណិចមិនខ្លះនៅក្នុងការដើម្បីដណ្ដើមនៅចិត្តលិភិលេខ1មួយនេះចាចាំបងសម្រាប់តិចណិចក្រុមយើងខ្ញុំផ្ទាល់គឺពេលបាន topic ភ្លាមគឺពួកខ្ញុំត្រូវអានយល់យ៉ាងហោចណាស់ក៏លើ10ដងដែរបន្ទាប់មកពួកខ្ញុំមកជុំគ្នាដើម្បីពិភាក្សាតើ topic ហ្នឹងគេចង់និយាយពីអីហើយបន្ទាប់មកខ្ញុំក៏បានចែក schedule ឲ្យពួកគាត់ថាយើងកំណត់ថ្ងៃនេះសម្រាប់ស្រាវជ្រាវហើយខ្ញុំបើកចែកការងារពួកគាត់ថាឧទាហរណ៍ថាសេនីនគាត់ត្រូវទៅហោស្រាវជ្រាវពីបញ្ហាដែលយើងទៅហោដំណោះស្រាយមកខ្ញុំហងតោះផលប្រយោជន៍អញ្ចឹងយើងមានការងារគ្នាខ្លួនដល់ពេលកំណត់មួយខ្ញុំនឹងហៅពួកគាត់ជុំគ្នាដើម្បីពិភាក្សាបច្ចេកទេសម្លេចនៅអ្វីដែលយើងហៅបានដល់ពេលតិចនិចទី2ពួកខ្ញុំធ្វើការពិភាក្សាគ្នានិយាយទៅនិយាយបែបពោះមាត់ហ្មង debate គឺយើងត្រូវការជជែកបែកញែកគ្នាផ្លាស់ប្ដូរកំណត់គ្នាទៅវិញទៅមកនឹងឯនឹងជាគន្លឹះមួយដ៏ល្អហើយជាពិសេសគឺបើកបេះដូងយកកំណត់ទាំងអស់គ្នាដើម្បីធ្វើជាកំណត់រួមមួយយកទៅ debate ជាមួយនឹងដៃគូម្ខាងទៀតចា៎សូមអរសីសញ្ញាហ្មងណាចាបងហើយសម្រាប់ក្រុមពួកខ្ញុំផ្ទាល់ហ្មងពេលខ្លះនៅពេលដែលយើងមាននៅព័ត៌មានអីផ្សេងផ្សេងនៅក្នុងដៃអញ្ចឹងហើយគឺយើងតែងតែចែករំលែកគ្នាហើយយើងតែងតែគិតថាបើសិនជាឧបមាថាយើងបានក្រុមបដិសេធយើងប្រកាសគិតថាខាងក្រុមស្របគេអាចនឹងលើកអីគេមកអញ្ចឹងពួកយើងអាចនឹង
debate គ្នាតិចតួចដើម្បីស្វែងរកដំណោះស្រាយបើសិនជាមកពីខាងណាអញ្ចឹងគេនិយាយពីអីអញ្ចឹងយើងអាចមានអីកត់គេឬក៏យើងលើកនៅព័ត៌មានឬក៏តន្តន័យឬក៏ឯកសារយើងដែលធ្ងន់ធ្ងរដើម្បីយកទៅទប់ជាមួយនឹងគេហើយក៏ដូចជាដាក់នៅក្នុង script របស់យើងដើម្បីឲ្យខ្លឹមសាររបស់យើងកាន់តែបន្ថែមទម្ងន់ថែមទៀតបងចា៎បងអូនមានអីចង់បន្ថែមទេខ្ញុំចង់បន្ថែមតាក់តងជាមួយនឹងក្រុមនិយាយទៅប្រកួតលេខនោះយើងមាន5ចំហើយពួកខ្ញុំគឺបានបដិសេធ4ចំអញ្ចឹងគឺរឿងស្ទាត់រឿងរវាងនៅក្នុងការបដិសេធអញ្ចឹងបែបបានបដិសេធពួកខ្ញុំភាគច្រើនអញ្ចឹងបងសុំសួរតិចមើលអូនមុននឹងអូនឯងឈានចូលដល់ការចាប់ដៃគូគ្នាជាក្រុមនេះពួកអូនមានបានប្រកួតប្រជែងនៅតាមសាលានៅបាទបងសម្រាប់ខ្ញុំហើយនឹងក្រុមសិស្សសង្ឃតែធ្លាប់បានប្រកួតប្រជែងនៅសាលាហើយយើងសិស្សតើជាជ័យលាភីធ្លាប់បានទទួលមេដាយផ្សេងផ្សេងហើយជាបេក្ខជនឆ្នើមឆ្នើមទៅសាលាបានស្លេចយកមួយមួយមួយពីសាខានេះសាខានេះអញ្ចឹងមកផ្ដុំគ្នាជាក្រុមខ្លាំងមួយយកមកប្រកួតក្នុងកម្មវិធីជាតិនេះដល់យុវជនថ្នាក់ជាតិនឹងអូអញ្ចឹងមានន័យថាមុននឹងឈានចូលដល់ការប្រកួតប្រជែងទៅលើថ្នាក់ជាតិនេះគឺមានការប្រកួតប្រជែងនៅតាមសាលាហើយឯងចាជំរុញឲ្យអស់ឲ្យត្រូវអត់ចាចឹងហើយកម្ពុទៅពួកខ្ញុំទាំង5រូបហ្នឹងក៏ពុតប្រកួតគ្នាតែដូចខ្ញុំសាខាទី5គឹមហុងយ៉ាលៀនប្រកួតប៉ះមកដល់ final ឥឡូវមកចុំគ្នាមកកាន់ដៃគ្នាមកយកគូននៅក្នុង stack នឹងដល់ NYD 1ចឹងមានន័យថាសាខាផ្សេងគ្នាហើយយើងប្រកួតហើយយកលេខ1ហើយបន្តមកទៀតបានយើងចាប់ដើមចាប់ដៃគូគ្នាឡើងទៅថ្នាក់ជាតិហ្មងដូចនិស័យអញ្ចឹងគេឲ្យយើងចាមកចុំគ្នាអូយនិយាយទៅប៉ាកាណោះចាទី11ណាបតែគំនិតចេញមកមនុស្សធំហ្មងណាអូនអូយនិយាយទៅប៉ាកាខ្លាំងមែនតើបងក៏គិតដល់ដែរចាអូខេអញ្ចឹងបងចង់ដឹងបន្តិចធម្មតាការប្រកួតប្រជែងការចាប់ដៃគូជាក្រុមយើងម្នាក់ឯងយើងនៅគប់ចិត្តអ្នកដទៃអត់រួចផងចាំតែមកតាអូនឯងជាលក្ខណៈក្រុម5នាក់ទៀតពួកអូនមានបញ្ហាអីគេខ្លះអីចឹងណាពេលដែលតម្រុំតែយើងអាចឡើងឆាក់ថ្នាក់ជាតិនឹងបានចាបងសម្រាប់ក្រុមខ្ញុំផ្ទាល់ហ្មងគឺបញ្ហាដែលពួកខ្ញុំជួបប្រទះហ្នឹងគឺច្រើនខ្លាំងមែនតើហើយខ្ញុំចង់សង្កត់ធ្ងន់ទៅលើនៅពេលដែលយើងពិភាក្សាគ្នាដូចជាការបែងចែកតលហីកអញ្ចឹងដោយពួកយើងមានការខ្វែងគំនិតគ្នាតិចតួចឬក៏ពេលខ្លះវាអាចនឹងឈានចូលដល់ការទាស់សម្ដីគ្នាហើយយើងអត់និយាយហោះគ្នាមួយថ្ងៃពីរថ្ងៃអីក៏មានដែរហើយក៏យើងសម្របសម្រួលគ្នាយើងមូលមតិជារួមមួយហើយយើងចេះអធិស្ឋានឲ្យគ្នាហើយយើងក៏អាចបែរថាយើងនិយាយមូលគំនិតគ្នាមួយដើម្បីយកទៅចងក្រងជាតលហីកឬក៏ខ្លឹមសារធ្ងន់ធ្ងរដើម្បីយកទៅតតាំងនៅពេលដែលយើងប្រកួតបានបងចា៎ឈប់មើលយើងអត់និយាយរូគ្នាណាគេអត់និយាយរូណាគេចាបងនៅក្នុងចំនួនក្នុងក្រុមភិកច្រើនគឺខ្ញុំអាសាឆ្លោះគ្នាមួយណាយកជាងគេបងពួកខ្ញុំបើអត់បានឆ្លោះគ្នាមួយថ្ងៃគឺពួកខ្ញុំនៅអត់សុខទេគឺជាវប្បធម៌និមិត្តភាពរបស់ពួកខ្ញុំឯងបងចុះមុនឡើងមកសម្ភាសនេះគឺមានឆ្លោះគ្នាទៀតអត់ឆ្លោះបងឆ្លោះតាំងពីនៅក្នុងឆាតរហូតមកដល់ហើយនៅអត់បានឆ្លោះឯងចាហ្នឹងហើយហើយភិកច្រើនគឺខ្ញុំបកាអំចិត្តតែពេលដែលខ្ញុំអំចិត្តហើយនៅពេលដែលខ្ញុំសម្រួលអារម្មណ៍ខ្លួនឯងហើយខ្ញុំតែងតែវល់មកហៅពួកគាត់វិញហើយចា៎តើមានបញ្ហាអីទៀតអត់ឆ្លោះជាគូមិត្តភាពប៉ុន្តែក៏អាចជាគូស្នេហ៍បានដែរណាបងដាក់មកចំចំណុចរបស់គេមួយទៀត
ឆ្លោះមួយរយុទ្ធហ្នឹងមិនមែនឆ្លោះតែជាមួយស្រីហ្នឹងទេរយុទ្ធគឺគាត់ឆ្លោះមួយគ្រប់គ្នាមកជិះមកស្រីទីមកមកខាងនេះបានឆ្លោះគ្រប់គ្នានិយាយទៅនៅក្នុងក្រុមមួយការកាត់របស់យើងផ្នែកកំណត់អីហ្នឹងគឺវាខុសៗគ្នាអញ្ចឹងទៅវាត្រូវការមានពេលវេលាដែរដើម្បីអាចឲ្យមនុស្សម្នាក់ម្នាក់សម្របខ្លួនអីអញ្ចឹងអញ្ចឹងពីមុនមកធ្លាប់មានចំនួនធ្លាប់មានអីអញ្ចឹងក៏ប៉ុន្តែចុងក្រោយចំនួនអត់ទាំងអស់ហ្នឹងវាបែរខ្លាយទៅជាឱកាសមួយវិញសម្រាប់ឲ្យការងាររបស់យើងខ្លឹមសារឬក៏មិត្តភាពរបស់យើងហ្នឹងវាកាន់តែរឹងមាំទៅជាងមុនហើយលទ្ធផលមកបានដូចបំណងអញ្ចឹងអីក៏ដោយក៏វាតែងតែមានផលល្អហើយនិងផលអាក្រក់ដែរប៉ុន្តែវាអាស្រ័យទៅលើខ្លួនយើងឯងដែលអាចទាញយកផលល្អហើយទប់ស្កាត់ផលអាក្រក់ហ្នឹងចា៎មួយទៀតអត់តែឆ្លោះគ្នាមិនមែនសតើអត់ល្អទេហើយខ្ញុំជឿជាក់ថាពេលដែលខ្ញុំចេញពី debate ហ្នឹងទៅ3 4ឆ្នាំ5ឆ្នាំទៀតទៅមុខពួកខ្ញុំនឹងចង់ចាំតែពេលដែលពួកខ្ញុំនៅតំមានឱកាសបាននិយាយគ្នាបានឆ្លោះគ្នារាល់ថ្ងៃហ្នឹងវាសតើជាអនុស្សាវរីយ៍មួយដ៏ល្អសម្រាប់ពួកខ្ញុំអូខេអូនិយាយទៅបញ្ហាច្រើនណាស់ហ្នឹងណាមានឱកាសចង់បន្ថែមទៀតទេបាទបងចំពោះការមានវិវាទជាមួយនឹងក្នុងក្រុមហ្នឹងក៏វាបានផ្ដល់នៅបទពិសោធន៍ដល់ពួកខ្ញុំផងដែរដែលធ្វើឲ្យពួកខ្ញុំហ្នឹងអាចសម្របខ្លួនចូលទៅក្នុងបរិបទនៅការសង្គ្រាមចម្បាំងអីនៅមួយគ្នាហ្នឹងបងចាបងនិយាយមកបញ្ហាវិញគឺបោកអណ្ដងខ្ញុំប្រាប់អត់អស់ទេតាំងពីដើមមកវាចាអញ្ចឹងខ្ញុំស្មជាមួយនឹងពួកគាត់ហើយខ្ញុំដឹងថាគាត់ឆ្លោះរឿងអីអីហីក៏ប៉ុន្តែនៅពេលដែលជួបបញ្ហាទាំងអស់ហ្នឹងគឺខ្ញុំដាក់តុកមួយដូចbackground នេះចឹងហើយគាត់មិននិយាយគ្នាឥឡូវចង់បានគេឆ្លោះរឿងអីគេយើងនិយាយភាសាគ្នាពួកយើងជា debater ហើយយើងនិយាយថាតើមានអំណាចអំណាងឥឡូវឆ្លោះគ្នាពេលណាភាសារឿងអីគេយកមកអស់មកអញ្ចឹងខ្ញុំនៅកដាលខ្ញុំនឹងសម្រាប់សម្រួលគាត់នឹងមិនឲ្យត្រូវគ្នាវិញចំណាយពេលយ៉ាងហោចណាស់ក៏កន្លះថ្ងៃទៅមួយថ្ងៃដែរព្រោះអត់ចង់ឲ្យទុកជាវិវាទនឹងរ៉ាំរ៉ៃទេអូយអរគុណច្រើនអូនមែនតើសម្រាប់ការចំណាយពេលវេលាក៏ដូចជាបានទទួលចិត្តលិភីសម្រាប់បេតិរបស់ពួកយើងដែលបាយឯកតកម្មដែលពីមុនមកបេតិរបស់ពួកយើងគឺធំតលេខ2ឯអ្នកទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងការប្រគល់បច្ចេកចិច្ចដឹងដំវិញនេះចាប៉ុន្តែពួកអូនគឺបានបាយឯកតកម្មទទួលបានជាលិខិតរហូតដល់ជាលិខិតលេខ1មេដាយមាសចាបងពិតជាមានអារម្មណ៍សប្បាយរីករាយក៏ដូចជារំភើបជាមួយពួកអូនខ្លាំងមែនតើហើយក៏លើកទឹកចិត្តទៅដល់បងប្អូននិស្សិតទាំងអស់គ្នាសង្ឃឹមថានឹងបំបាយឯកតកម្មដោយអូនអូនថ្នាក់ទី11អញ្ចឹងណាចានឹងទទួលបានពួកអីដែលសារតាចិត្តឆាប់ឆាប់ហ្នឹងនិស្សិតនៅសាកលវិទ្យាល័យបេតិរនឹងមានការប្រគល់បច្ចេកកម្មវិធីនឹងដូចគ្នាបងប្អូនទាំងអស់គ្នាចាអញ្ចឹងអូនអូនទាំងអស់គ្នាមានចង់ថ្លែងអំណរគុណក៏ដូចជាមានអីចង់និយាយទៅកាន់ទស្សនិកជនដែលកំពុងតែទស្សនាអត់ចាហើយមុននឹងធ្វើការថ្លែងអំណរគុណខ្ញុំក៏ចង់ផ្ដាំផ្ញើទៅដល់ទស្សនិកជនដែលកំពុងតែទស្សនាវីដេអូនេះអ្នកដែលគាត់មានចិត្តថាចង់ចូលរួមក្នុងកម្មវិធីប្រគល់បច្ចេកដេញដោអ្នកដែលមើលវីដេអូគេទៅឃើញគេនិយាយលើឆាកលើ podium លុយចង់មានឱកាសចឹងដែរកុំខ្លាចសាក់ទៅបើយើងអត់សាក់យើងអត់ដឹងទេណាចាចឹងទៅពេលដែលយើងសាក់អាការសាក់នោះមួយវាអាចផ្លាស់ប្ដូរជីវិតយើងដូចខ្ញុំពីមុនចឹងខ្ញុំអត់សូវហ៊ានទេហើយក៏អត់សូវជឿជាក់វាឡើយដែរចាហើយមានពួកហើយមានពាក្យស្លោកមួយទៀតថាខុសកាន់តែច្រើនធ្វើកាន់តែច្រើនយល់ដឹងក៏កាន់តែច្រើនដែរបាទចាហើយខ្ញុំក៏ចង់បន្ថែមដែរថាបើសិននិយាយបទពិសោធន៍ខ្ញុំផ្ទាល់ហ្មងខ្ញុំធ្លាប់តែជាមនុស្សម្នាក់ឬក៏ក្មេងស្រីហ្មងទៅថាខ្ញុំធ្លាប់តែអង្គុយមើលបងបងដែលគាត់ប្រគួតចែកដេញដោលថ្នាក់ជាតិតាំងពីឆ្នាំមុនមុនមកហើយខ្ញុំតែងតែសម័យថាខ្ញុំអាចបញ្ឈរលើឆាកបច្ចេកសមត្ថភាពខ្ញុំបានហើយដោយសារតាអាក្តីសម័យទាំងអស់ហ្នឹងឯងបានវារុញច្រានខ្ញុំឲ្យខ្ញុំខ្លាចទៅជាមនុស្សម្នាក់ដែលអាចឈរនៅលើឆាកនឹងបានហើយខ្ញុំនៅតែលើកទឹកចិត្តសម្រាប់អ្នកដែលគាត់ឆ្លាញ់នៅក្នុងការនិយាយនៅក្នុងការ debate
គុំខ្លាចនៅក្នុងការបញ្ចេញសមត្ថភាពរបស់អ្នកទាំងអស់គ្នាឲ្យអ្នកដតីឃើញព្រោះថាពេលខ្លះអាចនិយាយបានថាបើសិនជាយើងចូលទៅក្នុងកម្មវិធីហ្នឹងទោះបីជាយើងទទួលបានភាពបរាជ័យក៏យើងអាចទទួលបាននូវបទពិសោធន៍ថ្មីៗដែលអភិវឌ្ឍសមត្ថភាពអភិវឌ្ឍខ្លួនយើងបន្តទៀតបានដែរហើយត្រូវចាំថាបើសិនជាយើងបរាជ័យថ្ងៃហ្នឹងងើបឈរហើយដើរទៅមុខបន្តទៀតព្រោះអីភាពបរាជ័យទាំងអស់ហ្នឹងវាតែងតែនាំមកនូវភាពជោគជ័យនាពេលអនាគតសម្រាប់យើងតែ script បានល្អចឹងខ្ញុំនិយាយតំណាងឲ្យ5អ្នកខ្ញុំហ្មងទៅថាពួកយើងនឹងពាក្យមកឃ្លាមួយនៅក្នុងចិត្តថាបើសិនជាត្រឡប់ទៅក្រោយពួកខ្ញុំទាំង5អត់បានសម្រេចចិត្តចូលរួមនៅក្នុងកម្មវិធីនេះទេគឺមានពាក្យស្ដាយក្រោយហើយបើសិនជាពួកខ្ញុំមកចូលអូខេនិយាយទៅអ្នកទាំងអស់គ្នាដឹងស្រាប់ទៅសម្រាប់ស្លាបេធីក៏ដូចជាសកលវិទ្យាល័យបេធីគឺពង្រឹងពាក់ព័ន្ធជាមួយនឹងការយាយនឹងគឺខ្លាំងមែនតើហ្មងសម្រាប់ខ្ញុំគឺជាសិស្សនៅស្លាបេធីអតីតសិស្សចាហើយក៏ដូចជាឥឡូវនឹងកំពុងតែរៀននៅសកលវិទ្យាល័យបេធីគឺខ្លាំងណាស់ពាក់ព័ន្ធជាមួយនឹងការឡើងយាយ speaking debate អីផ្សេងផ្សេងហ្នឹងអ្នកដែលគាត់ស្គាល់បេធីគឺដឹងហើយថាការយាយមិនគឺខ្លាំងមិនចាអញ្ចឹងអ្នកដែលគាត់ចូលយានបែបនេះគឺគាត់ពង្រឹងការនិយាយរបស់គាត់ពេលដែលចេញទៅក្រៅគឺមានភាពក្លាហាននៅក្នុងការនិយាយជាច្រើនដូចខ្ញុំជាក់ស្ដែងក៏ខ្ញុំមានភាពក្លាហាននៅក្នុងការនិយាយច្រើនដែរអញ្ចឹងលើកទៅចិត្តខ្លាំងមែនតើសម្រាប់អូនអូនដែលគាត់កំពុងតែទស្សនាវីដេអូមួយនេះចាគឺគាត់ពង្រឹងខ្លួនឯងកាន់តែខ្លាំងជាងនឹងទៀតហើយក៏សង្ឃឹមថាឃើញអូនអូនទាំងអស់គ្នានឹងឡើងទៅប្រកួតប្រជែងដូចបាយកាភេទទាំង5រូបនេះដែរបងប្អូនអូនអូនទាំងគ្នាចាហើយជាចុងក្រោយមានអីចង់ថ្លែងអំណរគុណអត់បាទបងចំពោះខ្ញុំខ្ញុំសូមថ្លែងអំណរគុណទៅដល់ក្រសួងអប់រំយុវជននិងកីឡាក៏ដូចជាម្ចាស់ឧបត្ថម្ភព្រមទាំងបងបងក្រុមការងារដែលគាត់តែងតាធ្វើកម្មវិធីនេះឡើងក្នុងដើម្បីធ្វើកម្មវិធីប្រកួតប្រជែងដេញដោលយុវជនថ្នាក់ជាតិនេះបានដោយរលូនហើយក៏សូមអរគុណដល់ឯកឧត្តមលីឆេងដែលគាត់តែផ្ដល់រង្វាន់លើកទឹកចិត្តក៏ដូចជាអាហារូបករណ៍ដល់ក្រុមរបស់ខ្ញុំផងដែរហើយក៏សូមអរគុណដល់លោកគ្រូដឹកនាំក៏ដូចជាអ្នកគ្រូព្រមទាំងបងបងដែលជួយតែងតែបង្ហាត់បង្រៀនក៏ដូចជាតម្រង់ទិសដល់ក្រុមរបស់ខ្ញុំដើម្បីកសាងនូវសមត្ថភាពក៏ដូចជាវិជ្ជាជីវៈទៅថ្ងៃអនាគតនេះពេលខាងមុខហើយជាពិសេសទៀតក៏សូមអរគុណដល់ម៉ាក់ប៉ាដែលគាត់តែងតែលើកទឹកចិត្តជំរុញផ្ដល់ជាកម្លាំងចិត្តដល់ពួកខ្ញុំផងដែរហើយក៏មិនភ្លេចទេដល់បងប្អូនលោកតាលោកយាយបងប្អូនមីងពូទាំងអស់គ្នាមិត្តភ័ក្តិដែរគាត់តែងតែជំរុញក៏ដូចជាលើកទឹកចិត្តហើយក៏គាំទ្រដល់ក្រុមរបស់ខ្ញុំផងដែរអញ្ចឹងខ្ញុំសូមสนับสนุนដល់ក្រសួងអប់រំយុវជននិងកីឡាបន្តបង្កើននៅកម្មវិធីប្រកួតប្រជែងដេញដោលនេះជាបន្តបន្តដើម្បីឲ្យសិស្សសានុសិស្សបងប្អូនចំនួនក្រោយគាត់បានបង្ហាញក៏ដូចជាបានពង្រឹងនូវសមត្ថភាពរបស់គាត់បន្ថែមបងហើយសម្រាប់ខ្ញុំមកដោយសារគីមហុងគាត់និយាយអស់ហើយចឹងខ្ញុំចង់បន្ថែមតិចតួចទេគឺនៅក្នុងការប្រកួតរបស់យើងនឹងអត់អាចខ្វះបានទេបើសិនជាអត់មាននៅទស្សនិកជនក៏ដូចជាអ្នកគ្រប់ត្រដែលគាត់តែងតែមិនថាទាំងនៅក្នុងនៅពេលដែលយើងប្រកួតផ្ទាល់គាត់មកគាំទ្រពួកខ្ញុំគាត់មកសែកហោឲ្យពួកខ្ញុំគាត់តែងតែលើកទឹកចិត្តពួកខ្ញុំហើយជាពិសេសគឺអ្នកដែលគាត់នៅក្នុងការ live តែម្ដងតែគាត់តែងតែជួយ vote គាត់តែងតែជួយគាំទ្រពួកខ្ញុំទោះបីជា
អឺយើងប្រកួតថ្ងៃអាទិត្យក៏ដោយក៏នៅតែមានអ្នកជួយមើលជួយគ្រប់គ្រងអញ្ចឹងខ្ញុំពិតជាអរគុណគាត់ខ្លាំងមែនទែនសម្រាប់ការវ៉ូតសម្រាប់ការគ្រប់គ្រងពួកខ្ញុំតាំងពីជុំទី1រហូតដល់ពួកខ្ញុំទទួលបានភាពជោគជ័យហើយពួកគាត់តែងតែនៅក្បែរពួកខ្ញុំនៅតែអបអរសាទរពួកខ្ញុំរហូតចា៎អរគុណណារីមានអីចង់ថែមខ្លាំងអំណរគុណជាពិសេសផ្លែបាននេះគឺសមាជិកវត្តមានរបស់ក្រុមយើងទាំងអស់គ្នាចា៎អរគុណមិត្តរួមក្រុមដែលបានលះបង់ទាំងកាយចិត្តចំណាយពេលវេលានៅជុំគ្នាយូរទៅពេលខ្លះគឺថ្ងៃវត្តល្ងាចអត់មានសារទៅដូចគេទេបងពៀនអីគឺយើងមកជុំគ្នាមកពិសារគ្នារហូតអញ្ចឹងចំណាយពេលច្រើនរយៈពេល8ខែឥឡូវយើងធ្វើបានដល់ទីបញ្ចប់ដល់គោលដៅរបស់យើងហើយហើយជាពិសេសគឺ shout out ធ្វើបងតាចនាបងបុតហើយបងបងក្រុមអូហ្វីជាពិសេសគ្រូបងវត្តគ្រូដឹកនាំដែលបានលះបង់យកចិត្តទុកដាក់លើពួកខ្ញុំដឹកបានពួកខ្ញុំមកដល់ត្រើយចា៎សូមអរគុណហើយខ្ញុំតំណាងឲ្យក្រុមទាំងមូលពួកខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមបណ្ឌិតលីឆេងដែលបានផ្ដល់ជាអាហារឧបករណ៍ដល់ពួកខ្ញុំទាំង5នាក់នៅអាហារឧបករណ៍ថ្នាក់ទី12មួយឆ្នាំពេញនៅសាលាបាលីអន្តរជាតិហើយអាហារឧបករណ៍4ឆ្នាំនៅសាកលវិទ្យាល័យបាលីអន្តរជាតិដូចគ្នាហើយក៏បន្តអរគុណទៅដល់ឯកឧត្តមលីបញ្ឆៃដែលតែងតែផ្ដល់នូវការលើកទឹកចិត្តគាំទ្រដល់ពួកយើងខ្ញុំក៏ដូចជាផ្ដល់នូវដំបូន្មានល្អល្អដើម្បីឲ្យពួកខ្ញុំមានកម្លាំងចិត្តខំបន្តទៅទៀតគឺខំដើម្បីខ្លួនឯងអភិវឌ្ឍសមត្ថភាពឲ្យខ្លួនមានចំណេះចំណាញហើយក៏ដើម្បីសង្គមជាតិយើងទាំងមូលផងដែរចា៎សូមអរគុណអូខេចា៎និយាយតើពាក់ព័ន្ធជាមួយនឹងសារដែលគាត់មានសមត្ថភាពក៏ដូចជាប្រកួតប្រជែងទៅបានលទ្ធផលមកវិញអាដាមលីឆេងគឺគាត់អាចផលិតជាមួយនឹងអាហារូបករណ៍ផ្សេងផ្សេងទេចា៎អញ្ចឹងអរគុណច្រើនអូនសម្រាប់ការចំណាយពេលវេលាក៏ដូចជាផ្ដល់នូវបទពិសោធន៍ថ្មីសម្រាប់បងក៏ដូចជាទស្សនិកជនដែលក៏កំពុងតែមើលទស្សនាចាអរគុណច្រើនមែនទែនសម្រាប់ការចំណាយពេលណាចាហើយក្នុងនាមបងជានិស្សិតឆ្នាំទី3តំណាងឲ្យសាកលវិទ្យាល័យបេធីទាំងមូលចាបច្ចុប្បន្នសាស្ត្រអូនទាំងអស់គ្នាមែនទែនសម្រាប់ការបំពេញឯកតកម្មយកចិលិភីលេខ1សម្រាប់នៅសាលាបេធីផងដែរចាអរគុណច្រើនអូនចាអរគុណហើយក៏អរគុណទស្សនិកជនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតមកដល់ចប់ចាហើយក៏ដូចជាជូនពរទៅដល់ពុកម៉ែទាំងអស់គ្នាជួបនៅពុទ្ធពលទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀឃ្លានឡើយសូមអរគុណជម្រាបលាបាយបាយBelty International University, the future of global leaders.